ទូព្រះបង្គំជាខ្ញុំសូមក្រាបថ្វាយបង្គំព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមគោរពនិងជម្រាបសួរទូរទស្សនិកជនទាំងក្នុងនិងក្រៅប្រទេសដែលកំពុងតាមដានទស្សនាការផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជាជាទីគោរពនិងជាទីមេត្រីជាបន្តទៅនេះទូព្រះបង្គំជាខ្ញុំសូមក្រាបថ្វាយបង្គំសូមស្ដេចយាងទតនិងទស្សនាព័ត៌មានដែលជាប្រតិកម្មភាពរបស់ព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាក្នុងទស្សនៈដូចតទៅព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជហឫទ័យប្រុសព្រះរាជទានឯកឧត្តមប៊ីចនហេកម៉ាកចូលក្រាបថ្វាយបង្គំគាល់ថ្វាយសាតាំងនៅព្រះទីនាំងទេវាវិនិច្ឆ័យព្រះបរមរាជវាំងវេលាម៉ោង11ព្រឹកថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2019ក្នុងឱកាសដែលរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រស៊ុយអែតតែងតាំងជាអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពរបស់ស៊ុយអែតប្រចាំព្រះរាជាណាចក្រកម្ពុជាក្នុងឱកាសនោះព្រះករុណាជាអម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យប្រុសព្រះរាជទាននៅការស្វាគមន៍យ៉ាងរាក់ទាក់កក់ក្តៅចំពោះវត្តមានឯកឧត្តមអគ្គរដ្ឋទូតតែងតាំងថ្មីនៃព្រះរាជាណាចក្រស៊ុយអែតព្រមទាំងបានប្រុសព្រះរាជទានវត្ថុអនុស្សាវរីយ៍ដ៏មានតម្លៃខ្ពង់ខ្ពស់ជូនឯកឧត្តមអគ្គរដ្ឋទូតទទួលបានផ្ទិលប្រាក់យ៉ាងល្អវិចិត្រដែលជាងចម្លាក់ប្រកបដោយទេពកោសល្យខ្ពស់របស់ខ្មែរបានចម្លាក់ដោយដៃរំលេចនៅក្បាច់ផ្កាភ្ញីតាមចម្លាក់ប្រពៃណីបុរាណដ៏រុងរឿងរបស់ខ្មែរក្រៅពីនេះបានប្រោះព្រះរាជទានវត្ថុអនុស្សាវរីយ៍ជាសិភៅឯកសារស្ដីពីស្នាព្រះហស្តដ៏ឧត្តុង្គឧត្តមជាប្រវត្តិសាស្ត្ររបស់ព្រះករុណាព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានបំពេញព្រះរាជបូជនីយកិច្ចដ៏អស្ចារ្យបំផុតក្នុងការទាមទារបានមកវិញនៅឯករាជ្យបូរណភាពទឹកដីខ្មែរបានគង់វង្សព្រះអង្គមានព្រះរាជដំរីដ៏ភ្លឺស្វាងបំផុតក្នុងព្រះរាជកិច្ចផ្សះផ្សាបង្រួបបង្រួមជាតិព្រះរាជកិច្ចព្រះរាជស្ថាបនាព្រះរាជសមិទ្ធផលកសាងសង្គមមានការរីកចម្រើនរុងរឿងតាំងពីក្នុងសម័យសង្គមរាជនិយមរហូតដល់សម័យកាលបច្ចុប្បន្នសិភៅអំពីព្រះរាជសកម្មភាពក្នុងព្រះរាជពិធីបុណ្យជាប្រវត្តិសាស្ត្រនៃការយាងក្រុងព្រះបរមសិរីរាជសម្បត្តិនៃអង្គព្រះករុណាព្រះមហាក្សត្រសិភៅប្រវត្តិព្រះបរមរាជវាំងនៅរាជធានីភ្នំពេញនិងសិភៅអំពីព្រះមហាក្សត្រនិងព្រះបរមរាជវាំងនៅព្រះរាជាណាចក្រកម្ពុជាដោយឡែកឯកឧត្តមអគ្គរដ្ឋទូតស៊ីអែតបានថ្វាយដង្វាយវត្ថុអនុស្សាវរីយ៍មានជាសិភៅវប្បធម៌ស្ដីអំពីការបង្កើតរបាំបាឡេការបង្កើតសិល្បៈផ្សេងៗទៀតនិងការបង្កើតសារមន្ទីរដែលបង្ហាញអំពីវប្បធម៌ដ៏ថ្កុំថ្កើងរបស់ប្រជាជាតិស៊ីអែតជាមួយគ្នានេះមានដង្វាយវត្ថុអនុស្សាវរីយ៍ដែលបង្ហាញអំពីជីវភាពរស់នៅដ៏សប្បូរសប្បាយរបស់ប្រជាជាតិផងដែរវត្ថុដ៏មានតម្លៃនេះថ្វាយបង្ហាញពីមនោសញ្ចេតនាគោរពដ៏ខ្ពង់ខ្ពស់ថ្វាយព្រះមហាក្សត្រកម្ពុជានិងនាំមកនូវមិត្តភាពដ៏ជ្រាលជ្រៅសម្រាប់ប្រជាជាតិនៃប្រទេសយើងទាំងពីរ
មានព្រះរាជអង្ការសំណេះសំណាលក្នុងពេលនោះព្រះករុណាជាម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតបានសពព្រះរាជហឫទ័យប្រោះព្រះរាជទាននៅព្រះរាជបណ្ដាំសាក់សួរសុខទុក្ខនិងព្រះរាជហឫទ័យនឹករលឹកដល់ជ្រាលជ្រៅពីអង្គសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតជូនឯកឧត្តមឯកអគ្គរដ្ឋទូតនៃព្រះរាជាណាចក្រស៊ុយអែតព្រមទាំងមន្ត្រីស្ថានទូតស៊ុយអែតដែលមានវត្តមាននៅក្នុងព្រះរាជពិធីថ្វាយសាតាំងដ៏វិសេសវិសាលនេះព្រះករុណាជាម្ចាស់ជីវិតលើត្បូងមានព្រះរាជហឫទ័យបេតិសាមណោះក្រៃលែងសូមទទួលស្វាគមន៍ចំពោះវត្តមានឯកឧត្តមឯកអគ្គរដ្ឋទូតនៃព្រះរាជាណាចក្រស៊ុយអែតដែលបានអញ្ជើញមកបំពេញភារកិច្ចក្នុងវិស័យការទូតនៅព្រះរាជាណាចក្រកម្ពុជានាពេលនេះដើម្បីបន្តការថែរក្សាពង្រឹងនិងពង្រីកនៅទំនាក់ទំនងនៃចំណងមេត្រីភាពរវាងប្រជាជាតិនៃប្រទេសយើងទាំងពីរកម្ពុជាស៊ុយអែតឲ្យមានការរីកចម្រើនគង់វង្សតរៀងទៅក្នុងព្រះបរមនាមដ៏ខ្ពង់ខ្ពស់បំផុតនៃអង្គព្រះមហាក្សត្ររាជរដ្ឋាភិបាលនិងប្រជាជាតិកម្ពុជាទាំងមូលព្រះករុណាជាម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យប្រោះព្រះរាជទាននៅការគ្រប់គ្រងយ៉ាងពេញទំហឹងចំពោះការបំពេញបេសកកម្មការទូតរបស់ឯកឧត្តមឯកអគ្គរដ្ឋទូតនៃព្រះរាជាណាចក្រស៊ុយអែតនៅព្រះរាជាណាចក្រកម្ពុជាព្រះករុណាជាម្ចាស់ជីវិតលើត្បូងព្រះអង្គសពព្រះរាជហឫទ័យប្រោះព្រះរាជទាននៅសេចក្តីសង្ឃឹមជឿជាក់យ៉ាងមុតមាំចំពោះការខិតខំប្រឹងប្រែងបំពេញការងាររបស់ឯកឧត្តមជាអ្នកការទូតដ៏ឧត្តមឧត្តមរបស់ស៊ុយអែតនៅក្នុងអាណត្តិបំពេញបេសកកម្មរបស់ឯកឧត្តមទំនាក់ទំនងមិត្តភាពសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការទ្វេភាគីលើគ្រប់វិស័យដ៏ល្អប្រពៃរវាងប្រទេសយើងទាំងពីរកម្ពុជាស៊ុយអែតនឹងកាន់តែត្រូវបានលើកកម្ពស់រីកចម្រើនរឹងមាំនិងជិតស្និទ្ធបន្ថែមទៀតនៅក្នុងឱកាសនោះដែរព្រះករុណាជាម្ចាស់ជីវិតលើត្បូងព្រះអង្គសពព្រះរាជហឫទ័យថ្លែងអំណរគុណដល់ជ្រាលជ្រៅចំពោះថ្នាក់ដឹកនាំនិងប្រជាជាតិស៊ុយអែតដែលបានបន្តការគាំទ្រយ៉ាងសកម្មនិងប្រកបដោយសេចក្តីសប្បុរសដល់ប្រជាជាតិកម្ពុជាលើការគាំទ្រលើវិស័យអតិភិបឆ្នាំ2014-2019មានដូចជាអភិបាលកិច្ចសមធម៌ Gender និងសិទ្ធិមនុស្សអប់រំនិងការងារបរិស្ថាននឹងការប្រែប្រួលអាកាសធាតុនឹងជួយឧបត្ថម្ភគាំទ្រលើវិស័យសំខាន់ៗជាច្រើនទៀតរួមចំណែកធ្វើឲ្យការស្ថាបនានៅកម្ពុជាមានកិច្ចដំណើរការរីកចម្រើនជឿនលឿនយ៉ាងឆាប់រហ័សឯកឧត្តមអគ្គរដ្ឋទូតស៊ុយអែតបានថ្លែងអំណរព្រះរាជគុណដល់ជ្រាលជ្រៅថ្វាយព្រះករុណាជាម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យប្រោះព្រះជាទាននៅកិត្តិយសដ៏ខ្ពង់ខ្ពស់ចំពោះឯកឧត្តមបានចូលក្រាបថ្វាយបង្គំគាល់ថ្វាយសាតាំងក្នុងឱកាសដ៏ថ្លៃថ្លានេះឯកឧត្តមអគ្គរដ្ឋទូតស៊ុយអែតបានពំនាំសេចក្តីគោរពនឹករលឹកនិងថ្វាយព្រះពរជ័យពីព្រះមហាក្សត្រនៃព្រះរាជាណាចក្រស៊ុយអែតថ្វាយព្រះករុណាជាម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមព្រះអង្គបានប្រកបនៅព្រះរាជសុខភាពដ៏ល្អបរិបូរព្រះជន្មយឺនយូរជាងរយព្រះវស្សាដើម្បីគង់ប្រថាប់នៅជាម្លប់ដ៏ត្រជាក់ដល់ជនរួមជាតិជាបងប្អូនកូនចៅរបស់ព្រះអង្គជារៀងរហូតតទៅឯកឧត្តមអគ្គរដ្ឋទូតនៃព្រះរាជាណាចក្រស៊ុយអែតបានទូតថ្វាយនៅការបញ្ញាចិត្ត
ចំពោះព្រះភ័ក្រព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតថានឹងខិតខំប្រឹងប្រែងយកអស់ពីកម្លាំងកាយចិត្តនិងសមត្ថភាពដែលមានធ្វើយ៉ាងណាឲ្យទំនាក់ទំនងមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសយើងទាំងពីរមានការរីកចម្រើនស្និទ្ធស្នាលនិងឋិតថេរជានិច្ចនិរន្តរ៍តទៅព្រះករុណាជាម្ចាស់ជីវិតលើត្បូងព្រះអង្គបានសពព្រះរាជហឫទ័យប្រោះប្រយទានពរជ័យមង្គលជូនឯកឧត្តមអគ្គរាជទូតស៊ីអែតសូមបានប្រកបនូវសុខភាពល្អអាយុយឺនយូរនិងទទួលបានជោគជ័យក្នុងការបំពេញបេសកកម្មការទូតដ៏វិសេសវិសាលរបស់ឯកឧត្តមនៅព្រះរាជាណាចក្រកម្ពុជាតាមរយៈនៃវត្តមានឯកឧត្តមអគ្គរាជទូតព្រះករុណាជាម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតបានប្រោះព្រះរាជទាននៅព្រះរាជបណ្ដាំសាក់សួរសុខទុក្ខព្រះរាជហឫទ័យនឹករលឹកថ្វាយព្រះមហាក្សត្រជូនថ្នាក់ដឹកនាំនៃព្រះរាជាណាចក្រស៊ុយអែតប្រកបដោយមនោសញ្ចេតនាភិតរភាពដ៏ជ្រាលជ្រៅថែមទៀតសម្រាប់ប្រជាជាតិនៃប្រទេសយើងទាំងពីរទូរទស្សនិកជនជាទីគោរពព័ត៌មានដែលជាប្រតិកម្មភាពរបស់ព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាដែលស្ដេចយាងទតនឹងទស្សនាអំបញ្ញមិញនេះបានចាប់តែប៉ុណ្ណេះទូព្រះបង្គំជាខ្ញុំសូមក្រាបថ្វាយបង្គំលានិងសូមជម្រាបលា។